Mến có tranh máu tha vô khuyông tới chưa khuyông tới khuyông từ tua có tới ọt ở với để quát gì lực là ở với để quát lực là sầm mặt cái ấy từng ọt nữa con ta chỉ hết pho là bỏ quát đấy sầm ráp ní tê vì thì chăm viên nơi ca nghe rồi bỏ bè đi ở nhà viên nơi ca nghe rồi bỏ chai crom sớm bằng kết tao còn sớm cái tha tao bảo cô gì từng ọt nó bị bất phát được ọt chắc tôi sẽ cái chân chỉ tì group nước nông thị ở trong chỗ bắp sa po để mình bẻ khăn nơi ngàyนี้ dươngนึงchơi từ lơ protein ở bát muối ở pi thắt ta tam chỗ bắp bọc cô đại bạc bọc nông sạch han ở phiệp sầu vắng ở rứt về prahem mình group cắt tập cách nào muốiบรรดาở nhà đặt tay slab từ pro chốt nâng caoประดองติดตัวแบบนักล่ะchungวิ่ง protein บอนี้ยังจูบchơi chơi chungลงเมทีวีดีบริมาแต่งออกนี้จะส้มจุดเรียบสุดลงเมทีวีจ้าbà chỉ biết với cầm nó จ้าลงเมทีวีสมดุลดำบงนองกันในดาบกก็บกนองสถานภิบสวังให้บ้านมังกรครุฑนาจราจรสลับมันเนี่ยแต่ก็เติมประชมในการประดอนติดตัวแบบนักล่ะประสันมาตลาดเราเคยทักก็ปัจจุบันประตูกำพนิเมนสมใจลงเมทีวีบ่าออกคนกำพงมาดองตีออกคนประคันได้มันชิดออกกามาจูบในออฟฟิศบอกชมให้เช็คอัพเปิดให้สำนวนนี้คือสำนวนสำคัญนะสำหรับบองปอนไปจีบรถเข้ามาเยอะปัจจุบันนี้กำพงแต่กระไดให้ชมสะระบองโจรวมเฉลยโดยพระดอแต่เลยกูการฉบับดังสรงในขนมมีตราสีไปจะปรำเปียเฉคันปีจำนวนข้อในฉบับสไลอมปีจะรักจอบเลยกุ๊กได้อมเปื้อเตียงนี้เติบร้อนเตียตัวดับปนตีนีเกียปีชนะเติบปรำชนะเนื่องเป็นในปีประปีดอบเรียนเรียลเติมมาไพ่ปรำเรียนเรียลบอดมือนี้เติบบ้านบ่มปิ้งขนมกัดในได้สมัติกิจโรคเคยทางอัตราจิตอากอลจับปีโซนสายซับโซนกระเบียสายซับมิลลิกรัมขนมมวยลิตรจอลหรือก็จับปีโซนกระเบียแปดซับกรัมขนมมวยลิตรเชี่ยมหลังเตยจับเบิกขนมกัดในได้ขนมบักบอกขนมสถานสิสวังให้ทเวปะแฮมันกระรบกระตาประกิจนามวยบรรดาลอยเนี่ยดอตีสลับเติมประชมมุกหนึ่งประดอนตีตัวตามฉบับตามมีตราใบมันนี่แบบเอาไม่ลงเมทีวีบานเลือกหลังอัมปีตุตอนใดบกก็บักบอลนงสถานภิบสรุปบังกรกิสลับลงเมทีวีจอกนักกรณีได้กอดดอกได้แล้วกอดอัดสรุปเต้ก็เป็นได้กอดประกอบขุดธนาจราจบกเกี่ยสลับได้ถ้าตายกับประตูต้นแบบงานเป็นได้ได้จ้ะอ๋อคนเชียร์ทอมมาได้วิมีนปีกะไหนกะไหนตีมุ้ยคือกอดสวังกอดบักบอลโดยทวีไปหายทั่วอ้อยเนี่ยโดยตีสลับตัวละก้าปิ่นนึกเตลโกลกาฉบับปิ่นนึกเตลให้หนึ่งพอลปิ่นนึกเตลระบายก้าระบอสมัติเก็ตได้บรรจุนไตจังอ่ะตากวดตรึกดอนเตียตัวโดยเนี่ยสระวังได้หรือก็มันแม้นจีเนี่ยสระวังในขนมกรอมปรุงตัวนี้คือตัวละก้าอาจดอนเตียตัวปีหมู่ชนะเติบใบชนะแบบขนมกะในระเบียบนี้จ้าลงมาเอาคนลงไปที่ไปเชียร์สำนวนบรรทอกจำสำนวนอุตโหมวยทานึกน้องเหตุการณ์กรุธนาจราจรนุสรับแต่ลิกวัดตมีนบอกข้อกวัดใจหมอกอ่างจุ่มนัวกอทาขลุ่นเต้คือจีนเนี่ยเมื่อกรยนต์บังกอกรุธนาจราจรบรรดาเอากิสลับนี่มีในทาคอนั่งกอดสักจัดแต่ตัวคอเตยจุ่มนัวกอดำไปกาเปียกระดิยูระบกอลูกเมทวีโปรสันบาวตลาการเราเคยทาเอาไว้ได้ข้ออ้างวิกิจเรื่องเหมือนเปิดตามฉบับแต่ข้อเติมประชมหนึ่งบัลลังก์ดอสักขีกรรมคลายๆบันไดตีลูกมิทวีแต่มีนทิพย์ซ้ำไว้คลาเตียดในไอจาวคอนั่งปิดบัลลังก์ดอสักขีกรรมคลายๆบันเรื่องนี้วิจิตรเรื่องสมกสมานเจริญในขนมปปวันฉบับบ่อเชื้อเปียถ้าสักขีกรรมถ้าพัดดอลสักขีกรรมคลายๆแต่ยังเถยเยอะยังไม่ดำใบโรขึ้นถ้าสักขีกรรมคลายเปียถ้าสกายการการกิจจารปราเตลือสะใสเตเปียชรันคือกิปราเตลือสะใสเตให้ยังสู้ที่ตาสะใสรูปแบบหน้าแต่ยังจัดตกตาเจียสะใสปราสกายการคลาย
គឺសាកសីដែលនៅចំពោះមុខតុលាការនៅចំពោះមុខមន្ត្រីនគរបាលយុតិធធម៌នៅក្នុងក្របខ័ណ្ឌដីកាដែលចាត់ឲ្យសួរចម្លើយទើបបទល្មើសនេះអាចកើតមានឡើងឧទាហរណ៍ចៅក្រមសួរសួរបានកោះហៅសាកសីក្នុងឋានៈជាសាកសីមកបំភ្លឺហើយគាត់ផ្ដល់ចម្លើយហើយនៅក្នុងនោះគឺមានអត្ថប្រយោជន៍ស្ដែងឡើងពិតប្រាកដជាច្រើនដូចជាការកោះហៅឲ្យធ្វើនីតិវិធីស៊ើបអង្កេតឬក៏ឲ្យមានធ្វើការស្បត់ជាដើមហើយក្នុងនោះគឺត្រូវតែស្របទៅនឹងមាត្រា154នៃក្រមនីតិវិធីព្រំទាត់ក្នុងឋានៈដែលអ្នកចូលទៅផ្ដល់ឲ្យជាឪពុកម្ដាយជាបុព្វជនកូនប្រុសកូនស្រីឬក៏ជនគ្រប់រូបបងប្អូនស្រីប្រុសអីទាំងអស់ហ្នឹងគឺយើងត្រូវតែប្រតិបត្តិតាមមាត្រា156នៃក្រមនីតិវិធីបាទហើយចៅក្រមទៅផ្ដល់ឲ្យចម្លើយដែលពិតឬមិនពិតឬប្រឆាចការពិតទៅលើបុគ្គលនោះដែលខ្លួនឆ្លើយហើយហ៊ានទទួលខុសត្រូវចម្លើយសក្ខីកម្មទាំងនោះតើវាស៊ីទាំងអស់ហើយទេឬក៏ចម្លើយនឹងប្រឌិតអ្នកណាអ្នកថាអ្នកណាអ្នករកឃើញសមត្ថកិច្ចនឹងចៅក្រមតែបើចម្លើយសក្ខីកម្មคล้ายហ្នឹងគាត់បញ្ឈប់គាត់សហការជាមួយសមត្ថកិច្ចមុននឹងនីតិវិធីបញ្ចប់ឬមុនប្រកាសសាលក្រមឬសាលដីកាអានឹងគាត់អាចបញ្ឈប់សក្ខីកម្មនឹងបានគាត់អត់មានទោសទេតែបើគាត់សារភាពក្រោយអំពីកំណត់ហេតុបញ្ចប់ហើយសាលក្រមបានប្រកាសនោះគាត់មានទោសហើយបាទអញ្ចឹងបានថាហើយតែមានទោសហើយគឺគេប្រតិបត្តិទៅតាមមាត្រានៃក្រមព្រំទាត់ដែលបានចែកអំពីការផ្ដោតសក្ខីកម្មคล้ายៗណាបាទអរគុណអញ្ចឹងលោកមេធាវីត្រឡប់មកវិញឆ្លើយទៅនឹងសំណួរនេះមានន័យថាយើងអាចសន្និដ្ឋានបានថាខនឹងគាត់ផ្ដល់សក្ខីកម្មคล้ายៗឬក៏យ៉ាងណាទេមិនអញ្ចឹងចាបើតាមចម្លើយលោកមេធាវីមុននេះពាក្យថាការផ្ដល់សក្ខីកម្មคล้ายៗគឺសំដៅទៅលើសាក្សីបាទចាអញ្ចឹងច្បាស់ណាស់ថាសកម្មភាពរបស់ខដែលចេញមុខអះអាងថាខ្លួនទេគឺជាអ្នកបើកបរបង្កឲ្យគេស្លាប់នោះគឺក៏យើងអាចរាប់បញ្ចូលថាទាំងអស់ហ្នឹងវាជាធាតុផ្សំនៃបទល្មើសដែរមិនអញ្ចឹងលោកមេធាវីបាទចាលោកមេធាវីជាសំណួរបន្តជារួមថាតើសកម្មភាពបិទបាំងទោសកំហុសឲ្យជនល្មើសអាចជាប់ពាក់ព័ន្ធនឹងបទល្មើសអ្វីផ្សេងទៀតទេដូចជាបទល្មើសផ្ដល់ជំនួយដល់ចារីឬបទល្មើសដែលមានផ្សេងទៀតដែលច្បាប់បានកំណត់នោះចារាល់ការបិទបាំងទោសកំហុសទាំងឡាយទាំងពួងគឺចាត់ទុកថាជាសហចារីឬក៏អ្នកសំគំនិតលុះត្រាតែការប្រព្រឹត្តនឹងជាបទល្មើសឧក្រិដ្ឋដែលជួយសម្រួលនិងផ្ដល់ជំនួយឲ្យដូចជាទី1គាត់ផ្ដល់ទីលំនៅអូចាទី2គាត់ជួយលាក់បំពួនទី3គាត់ផ្ដល់មធ្យោបាយក្នុងការរស់នៅឬក៏មធ្យោបាយផ្សេងអញ្ចឹងសកម្មភាពទាំងអស់ហ្នឹងជាជំនួយដល់ជនល្មើសក្នុងការរេចគិតខ្លួនពីសំណាញ់ច្បាប់អញ្ចឹងដោយយោងផុតទៅមាត្រា544នៃក្រមព្រំទាត់ត្រូវផ្ដន់ជាទោសជនហ្នឹងដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ6លានរៀលហើយបដិសេធការផ្ដល់ជាចម្លើយអត់ទទួលយកបទល្មើសផ្សេងទៀតអាស្រ័យទៅលើអង្គហេតុជាក់ស្ដែងនិងចរិតលក្ខណៈនៃបទល្មើសដែលស៊ីចង្វាក់គ្នាលោកមេធាវីសរុបជារួមមកវិញបើតាមការលើកឡើងរបស់លោកមេធាវីមានន័យថាខបើទោះបីជាគាត់ចេញមកអះអាងការពីជំនួសកថាខ្លួនគឺជាអ្នកបើកឡានក៏ដោយយើងមិនអាចនិយាយបានថាខនឹងផ្ដល់សក្ខីកម្មคล้ายៗបានទេហើយក៏មិនអាចចាត់ទុកថាគាត់គឺជាសហចារីនៅក្នុងរឿងនឹងដែរបាទអ
ចឹងណាមិញថាតើសកម្មភាពរបស់ខយើងអាចចាត់ទុកថាគាត់ខុសចំណុចណាមួយទេលោកមេធាវីឬក៏វាអាស្រ័យទៅលើរឿងជាក់ស្ដែងចា៎ រឿងបញ្ហាខចេញមកអះអាងថាអញ្ចេះថាអញ្ចុះអីហ្នឹងនីតិវិធីក៏ដូចជាគោលការណ៍ច្បាប់គេអត់សន្មត់មុនទេចា៎ អ្នកដទៃដែលគាត់អត់សូវយល់អំពីច្បាប់គាត់អាចសន្និដ្ឋានបានតែសម្រាប់ច្បាប់គេអត់សន្និដ្ឋានអញ្ចឹងទេត្រូវចាំថាជនណាក៏ដោយដែលតុលាការមិនទាន់កាត់ក្តីហើយសារក្រមមិនទាន់ស្ថាពរគាត់នៅតែជាជនជាប់ចោទឬក៏ជនសង្ស័យដដែលអញ្ចឹងមិនមែនគាត់ចេញមកថាយកខ្ញុំទៅជឿខ្ញុំទៅខ្ញុំទទួលខុសត្រូវអត់ទេអ្វីដែលគាត់និយាយលើកឡើងអ្វីដែលគាត់លើកឡើងសមត្ថកិច្ចអីទាំងអស់ហ្នឹងគ្រាន់តែជាហេតុផលរបស់គាត់ទេសម្រាប់នីតិវិធីច្បាប់វានៅការងាររបស់ព្រះរាជអាជ្ញាវានៅការងាររបស់ចៅក្រមស៊ើបអង្កេតតើគាត់ស៊ើបអង្កេតថាតើបុគ្គលនិយាយទាំងអស់ហ្នឹងវាពិតប្រាកដឬអត់វាពិតប្រាកដអត់វាស៊ីចង្វាក់គ្នាអត់វាគ្រប់ធាតុផ្សំនៃបទល្មើសដែរឬអត់ដែលយើងអាចសន្និដ្ឋានថាគាត់នឹងជាជនល្មើសឬក៏ជាជនជាប់ចោទឬក៏ជនសង្ស័យឬក៏បុគ្គលដែលមានអត្ថប្រយោជន៍នៅក្នុងរឿងហ្នឹងអាហ្នឹងគឺវាស្ដែងចេញទៅលើចៅក្រមឬក៏បរិយាអាជ្ញាដែលមានសមត្ថកិច្ចនៅក្នុងរឿងក្តីនេះយើងតែងតែឃើញថាអ្នកធំអ្នកទូតប៉ះអ្នកធំតែងតែខុសបទល្មើសចរាចរណ៍នេះអ្នកខុសគឺត្រូវតែខុសអ្នកត្រូវគឺត្រូវតែត្រូវ